បីបងប្អូនអាចមើលទៅលើ result នឹងបានបងប្អូនអាចចូលមកកាន់ tab mailing ហើយបងប្អូនស្វែងរកពាក្យថា preview result ចុចទៅលើនឹងមកគេនឹងបង្ហាញផ្ទាំងទូចមួយនៅខាងក្រោមនឹងអញ្ចឹងបងប្អូនត្រូវចុចពាក្យថា preview result ខាងក្រោមនេះមួយទៀតមកអញ្ចឹងកន្លែងនេះបងប្អូនអាចធ្វើការ preview ទៅមុខឬក៏ទៅក្រោយបានទៅតាមតម្រូវការសួស្តីបងប្អូនតគ្នាស្វាគមន៍ការចូលមកទស្សនាវីដេអូមួយរៀនពីកលលថ្មីថ្មីរបស់សាលា Master IT សម្រាប់វីដេអូនេះផងដែរខ្ញុំនឹងធ្វើការបង្ហាញបងប្អូនតទៅទៅនឹងការប្រើប្រាស់ទៅលើមុខងារ Member ទៅលើបានសម្គាល់ខ្លួនសិស្សថ្នាក់ទី12នៅក្នុងកម្មវិធី Microsoft Publisher ចឹងជាដំបូងបងប្អូនត្រូវធ្វើការ design ទៅលើបានសម្គាល់ខ្លួនសិស្សឲ្យបានរួចរាល់ជាមុនសិនសម្រាប់បានសម្គាល់ខ្លួនសិស្សនេះផងដែរគឺខ្ញុំបានធ្វើការ design រួចរាល់ហើយខ្ញុំធ្វើការ mail merge ទៅលើលេខរៀងឆ្នាំសិក្សាពួកគាត់កូដនាមភេទថ្ងៃខែឆ្នាំកំណើតរហូតដល់ត្រឹមនៅខាងក្រោមនេះមុននឹងបងប្អូនត្រូវធ្វើការ mail merge បានបងប្អូនត្រូវមាន file Excel មួយដែលក្បាលតារាងនៅខាងលើនេះឲ្យសមស្របជាមួយកន្លែងដែលបងប្អូនត្រូវធ្វើការ mail merge នឹងក្នុងនេះផងដែរគឺមានដូចជាលេខរៀងឆ្នាំសិក្សាកូដនាមនាមភេទថ្ងៃខែឆ្នាំកំណើតទីកន្លែងកំណើតឈ្មោះឪពុកឈ្មោះម្ដាយជាសាស្ត្រថ្នាក់ទីហើយនឹងនៅគាត់សិក្សានៅវិទ្យាល័យណាដែរអញ្ចឹងសម្រាប់ទិន្នន័យខាងក្រោមនេះបងប្អូនត្រូវធ្វើការវាយបញ្ចូលនៅក្នុង file Excel មួយនឹងអញ្ចឹងខ្ញុំទៅធ្វើការ mail merge នៅក្នុងកម្មវិធី Microsoft Publisher វិញជាដំបូងគឺខ្ញុំត្រូវយក cursor មកដាក់កន្លែងលេខរៀងក៏បានឬក៏ខាងក្រោមក៏បានដែរអញ្ចឹងខ្ញុំដាក់នៅខាងលើបន្ទាប់មកបងប្អូនចូលមកកាន់ tab mailing ហើយបងប្អូនស្វែងរកពាក្យថា mail merge បន្ទាប់មកខ្ញុំចុចពាក្យថា step by step នៅខាងក្រោមមកអញ្ចឹងបន្ទាប់ពីចុចពាក្យថា step by step នៅខាងក្រោមគេនឹងបង្ហាញទាំងនៅខាងស្ដាំដៃឲ្យបងប្អូនមួយទៀតកន្លែងនេះគឺបងប្អូនយកពាក្យថា next create នៅខាងក្រោមអញ្ចឹងខ្ញុំចុចទៅលើហ្នឹងគេនឹងបង្ហាញទាំង Windows Explorer ឲ្យបងប្អូនមួយដើម្បីចូលទៅយក file Excel ដែលបងប្អូនបានទៅ save មុនហ្នឹងអញ្ចឹងខ្ញុំចូលមកកាន់ 3D file Excel របស់ខ្ញុំគឺនៅក្នុង 3D អញ្ចឹងខ្ញុំ scroll មកក្រោមមកខ្ញុំយក file Excel មួយហ្នឹងហើយខ្ញុំចុចពាក្យថា open នៅខាងក្រោមហើយដើម្បីលោកអ្នកត្រូវសិក្សានៅលើ App Master IT Master IT ងាយស្រួលសិក្សារៀនពេលណាកន្លែងណាក៏បានរៀនចេះជំនាញលឿនចំណាយតិចចេះបានច្រើនមេរៀនមានគុណភាពមានទាំងទ្រឹស្ដីលំហាត់និង project អនុវត្តជាក់ស្ដែងមានគ្រូបង្គោលជំនាញជួយជំរុញការសិក្សានិងយកចិត្តទុកដាក់ខ្ពស់ក្រោយរៀនចប់លោកអ្នកក៏អាចប្រឡងយកវិញ្ញាបនបត្របញ្ជាក់ការសិក្សាបានផងដែរ Download app Master IT ឬ scan QR code ឥឡូវនេះដើម្បីទទួលបានព័ត៌មានកាន់តែលម្អិតតើពីបងប្អូនចុច open ហើយគេនឹងបង្ហាញផ្ទាំងនេះឲ្យបងប្អូនមួយបងប្អូនគ្រាន់តែចុចពាក្យថា OK នៅខាងក្រោមមកហើយបន្តមកបងប្អូនចុច OK មួយទៀតណាចឹងដល់ពេលដែលបងប្អូនចុច OK រួចរាល់ហើយគេនឹងបង្ហាញផ្ទាំងខាងស្ដាំដៃនឹងដដែលដែលនៅខាងលើនេះមានដូចជាលេខរៀងឆ្នាំសិក្សាកូដនាមផ្សេងផ្សេងអញ្ចឹងខ្ញុំគ្រាន់តែយក cursor ខ្ញុំមកដាក់កន្លែងលេខរៀងហើយខ្ញុំចុចទៅលើលេខរៀងនេះបន្តមកឆ្នាំសិក្សាខ្ញុំចុចទៅលើឆ្នាំសិក្សាផងគាត់ហើយកូដនាមនាមខ្ញុំចុចទៅលើកូដនាមនិងនាមហើយសម្រាប់ផេតគឺខ្ញុំចុចទៅលើផេតអញ្ចឹងបងប្អូនត្រូវធ្វើការមេមើលកន្លែងនឹងទាំងអស់រហូតដល់ត្រឹមនៅខាងក្រោមនេះណាសម្រាប់បានសង្កត់ខ្លួនសិស្សនេះផងដែរគឺខ្ញុំបានធ្វើការមេមើលរួចរាល់ពីលេខរៀងរហូតដល់ត្រឹមនៅខាងក្រោមនេះ
ចឹងបន្តពេលខ្ញុំធ្វើការមេម៉ូរីរហើយខ្ញុំអាចធ្វើការចុចខ្វាយនៅកន្លែងនេះបានចឹងសម្រាប់បានសម្គាល់ខ្លួននេះគឺដូចជាកូដនាមឆ្នាំថ្ងៃខែឆ្នាំកំណើតទីកន្លែងកំណើតផងគាត់ឈ្មោះឪពុកឈ្មោះម្ដាយរហូតដល់ត្រឹមនៅនេះគឺអត់តបានធ្វើការបង្ហាញឈ្មោះឬក៏ភេទផងគាត់ទេចឹងដើម្បីបងប្អូនអាចមើលទៅលើរីសាលនឹងបានបងប្អូនអាចចូលមកកាន់ tab mailing ហើយបងប្អូនស្វែងរកពាក្យថា preview result ចុចទៅលើនឹងមកគេនឹងបង្ហាញផ្ទាំងទូចមួយនៅខាងក្រោមនឹងអញ្ចឹងបងប្អូនត្រូវចុចពាក្យថា preview result ខាងក្រោមនេះមួយទៀតមកអញ្ចឹងកន្លែងនេះបងប្អូនអាចធ្វើការ preview ទៅមុខឬក៏ទៅក្រោយបានទៅតាមតម្រូវការពេលដែលបង្ហាញនេះគឺបង្ហាញដូចជាលេខរៀងឆ្នាំសិក្សាពួកគាត់ឈ្មោះពួកគាត់អញ្ចឹងទៅនៅក្នុងនេះគេនឹងបង្ហាញទាំងអស់នៅខាងលើនេះសម្រាប់ឈ្មោះពួកគាត់ភេទថ្ងៃខែឆ្នាំកំណើតរហូតដល់ត្រឹមនៅខាងក្រោមនេះគឺ font អក្សរគឺអត់តបានស្អាតទេអញ្ចឹងខ្ញុំធ្វើការផ្លាស់ប្ដូរទីមួយខ្ញុំធ្វើការសិលាទៅលើអក្សរហ្នឹងបន្ទាប់មកខ្ញុំចូលមកកាន់ tab home ហើយខ្ញុំធ្វើការផ្លាស់ប្ដូរនៅខាងលើនេះអញ្ចឹងខ្ញុំប្រើខ្មែរ M1 ខ្ញុំ enter មកគេនឹងធ្វើការផ្លាស់ប្ដូរឲ្យបងប្អូនហើយបងប្អូនអាចធ្វើការផ្លាស់ប្ដូរទាំងអស់ហ្នឹងរហូតដល់ត្រឹមនៅនេះអញ្ចឹងសម្រាប់ font នៅខាងលើនេះគឺខ្ញុំបានធ្វើការផ្លាស់ប្ដូររួចរាល់សម្រាប់វីដេអូនេះផងដែរគឺខ្ញុំបានធ្វើការបង្ហាញបងប្អូនទាក់ទងទៅនឹងការប្រើប្រាស់ទៅលើមុខងារ Memory នៅក្នុងកម្មវិធី Microsoft PowerPoint ដូច្នេះខ្ញុំសង្ឃឹមថាអ្នកទាំងគ្នានឹងទទួលបាននូវវិធីសាស្ត្រថ្មីមួយនេះដើម្បីយកទៅអនុវត្តសមត្ថភាពបន្ថែមសូមអរគុណសម្រាប់ការជួយទស្សនាជួបគ្នានៅវីដេអូក្រោយ